សូមជម្រាបសួរនិងស្វាគមន៍មកកាន់ព័ត៌មានសំណង់នៅអចលនទ្រព្យប្រចាំសប្តាហ៍សម្រាប់សប្តាហ៍នេះយើងជ្រើសរើសព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗនៅក្នុងវិស័យសំណង់នៅអចលនទ្រព្យនៅកម្ពុជាដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាព្រឹត្តិការណ៍ព័ត៌មានដូចតទៅក្រសួងរ៉ែច្រានចោលរបាយការណ៍ស្ដីពីការបូមខ្សាច់លើសកំណត់ដែលអាចបង្កឲ្យបាក់ច្រាំងការដ្ឋានសំណង់ក្នុងខេត្តព្រះសីហនុចំនួន23ត្រូវបានតម្រូវឲ្យរុះរើអន្តរក្រសួងបដិញ្ញាដោះស្រាយការកកស្ទះឯកសារពន្ធស្មើសូន្យលើការផ្ទេរនិងចោះបានកម្មសិទ្ធិអចលនទ្រព្យរវាងញាតិអគារទីស្តីការក្រសួងដែនដីថ្មីនៅខណ្ឌសែនសុខបើកការដ្ឋានសាងសង់សាលាក្រុងក្រុងនឹងបង្កើតឲ្យមានផ្លូវអត្ថភាពសម្រាប់រថយន្តក្រុងឆាប់ៗនេះសហការឧបត្ថម្ភដោយទូយោជីកមុងទុកចិត្តដោយវិស្វករក្បឿងជីកមុងរឹងមាំផលិតដើម្បីភាពគង់វង្ស Polygon ទូយោអ៊ុត PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ Red Conrad Mix ការពារជំរាបទឹកពីសហរដ្ឋអាមេរិក Color បរិក្ខារដែលមានមុខងារនិងការរចនាដ៏ល្អឥតខ្ចោះក្រសួងរ៉ែច្រានចោលរបាយការណ៍ស្ដីពីការបូមខ្សាច់លើសកំណត់ដែលអាចបង្កឲ្យបាក់ច្រាំងក្រសួងរ៉ែនិងថាមពលបានច្រានចោលរបាយការណ៍ស្ដីពីការបូមខ្សាច់លើសកំណត់ដែលអាចបង្កឲ្យមានការបាក់ច្រាំងតាមដងទន្លេមេគង្គដោយអះអាងថាសកម្មភាពបូមខ្សាច់នៅកម្ពុជាគឺនៅមានកម្រិតទាបនៅឡើយហើយស្ថិតក្រោមការគ្រប់គ្រងតាមបទដ្ឋានបច្ចេកទេសយ៉ាងម៉ត់ចត់និងត្រឹមត្រូវដែលនេះជាការឆ្លើយតបទៅនឹងរបាយការណ៍របស់ក្រុមអ្នកស្រាវជ្រាវភូមិសាស្ត្របរិស្ថានវិទ្យាពីប្រទេសអង់គ្លេសថ្មីមួយដែលបានរកឃើញថាតាមបណ្ដោយច្រាំងទន្លេមេគង្គជាពិសេសនៅក្នុងប្រទេសកម្ពុជាអាចនឹងប្រឈមហានិភ័យក្នុងការបាក់ច្រាំងដោយសារតែការបូមខ្សាច់ច្រើនហួសកំណត់ដែលបណ្ដាលមកពីតម្រូវការខ្សាច់ខ្ពស់នៅក្នុងវិស័យសំណង់លោកអឹងឌីប៉ូឡាអគ្គនាយករងនៃអគ្គនាយកដ្ឋានធនធានរ៉ែបានបំភ្លឺថាបច្ចុប្បន្នក្រសួងបានផ្ដល់អាជ្ញាប័ណ្ណចំនួន30នៅតាមដងទន្លេតែប៉ុណ្ណោះពលគឺត្រឹមតែ 6% ប៉ុណ្ណោះនៃបណ្ដោយទន្លេសរុបបើប្រៀបធៀបទៅនឹងប្រវែងនិងទំហំនៃទន្លេមេគង្គទាំងមូលដែលហូរកាត់ប្រទេសកម្ពុជាលើសពីនេះទីតាំងដែលក្រសួងផ្ដល់អាជ្ញាប័ណ្ណជូនក្រុមហ៊ុនឬអាជីវករគឺជាទីតាំងត្រឹមត្រូវតាមបច្ចេកទេសនិងមិនបង្កឲ្យបាក់ច្រាំងនោះទេលោកអឹងឌីប៉ូឡាបានបន្ថែមទៀតថាការបូមខ្សាច់គឺអាចជួយការពារការបាក់ច្រាំងទៅវិញទេបើការបូមខ្សាច់នេះធ្វើឡើងស្របតាមបទដ្ឋានបច្ចេកទេសហើយទោះជាមិនមានការបូមខ្សាច់ក៏ច្រាំងនៅតែបាក់ដែរដែលនេះជារឿងធម្មជាតិបើយោងតាមទិន្នន័យរបស់ក្រសួងរ៉ែនិងថាមពលជាមធ្យមប្រទេសកម្ពុជាបូមខ្សាច់ចេញពីទន្លេមេគង្គប្រមាណជា7ទៅ8លានម៉ែត្រគីបក្នុងមួយឆ្នាំដើម្បីបំពេញតម្រូវការសំណង់នៅកម្ពុជាដែលបរិមាណនេះមានចំនួនតិចតួចណាស់បើប្រៀបធៀបទៅនឹងកំណកខ្សាច់និងការហូរខ្សាច់ចូលមកវិញលើសពីនេះក្រសួងក៏បានបញ្ជាក់ទៀតថាក្រសួងក៏នៅតែបន្តចុះត្រួតពិនិត្យជម្រៅទឹកទន្លេនិងសកម្មភាពបូមខ្សាច់រៀងរាល់3ខែម្ដងរីឯមន្ទីររ៉ែនិងថាមពលចុះត្រួតពិនិត្យជារៀងរាល់ខែដើម្បីធានាថាការបូមខ្សាច់នឹងមានផលប៉ះពាល់តិចតួចបំផុតដល់បរិស្ថានក៏ដូចជាធ្វើឡើងប្រកបដោយនិរន្តរភាពការដ្ឋានសំណង់នៅក្នុងខេត្តព្រះសីហនុចំនួន23ត្រូវបានតម្រូវឲ្យរុះរើគិតត្រឹមរយៈពេល8ខែនៃការបង្កើតគណៈកម្មការពិនិត្យសំណង់នៅខេត្តព្រះសីហនុការដ្ឋានសំណង់ចំនួន23ត្រូវបានតម្រូវឲ្យរុះរើសំណង់ដោយសារមានហានិភ័យខ្ពស់ផ្នែកសុវត្ថិភាពបើយោងតាមរបាយការណ៍បូកសរុបលទ្ធផលនៃការអនុវត្តការងារឆ្នាំ2019និងលើកទិសដៅការងារឆ្នាំ2020របស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់គណៈកម្មការពិនិត្យសំណង់នៅខេត្តព្រះសីហនុបានចុះត្រួតពិនិត្យគុណភាពសំណង់ចំនួន570ការដ្ឋានក្នុងនោះតម្រូវឲ្យរុះរើសំណង់ដែលមានហានិភ័យខ្ពស់ផ្នែកសុវត្ថិភាពចំនួន23ការដ្ឋានណែនាំឲ្យធ្វើកសោវិច័យចំនួន166ការដ្ឋាននិងណែនាំឲ្យបំពេញនីតិវិធីចំនួន381ការដ្ឋានគិតចាប់ពីឆ្នាំ2000ដល់ឆ្នាំ2019ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានចេញលិខិតអនុញ្ញាតឲ្យសាងសង់សំណង់ក្នុងខេត្តព្រះសីហនុមានអគារចាប់ពី5ជាន់ឡើងទៅមានចំនួន284អគារនិងបុរីមានចំនួន312គម្រោងអន្តរក្រសួងបដិញ្ញាដោះស្រាយការកកស្ទះឯកសារពន្ធស្មើសូន្យលើការផ្ទេរនិងការចុះបានកម្មសិទ្ធិអចលនទ្រព្យរវាងញាតិកាលពីថ្ងៃទី20មករាកន្លងមកនេះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានប្រកាសសហការគ្នាដោះស្រាយបញ្ហាការចុះបញ្ជីដីមានលក្ខណៈជាប្រព័ន្ធចំពោះការផ្ទេរនិងចុះបានកម្មសិទ្ធិដែលត្រូវបង់ពន្ធប្រថាប់ត្រាស្មើសូន្យឬបានកម្មសិទ្ធិទាំងឡាយណាដែលត្រូវបានលើកលែងការបង់ពន្ធជាពិសេសការផ្ទេរក្នុងរងវងញាតិក្រោយមានការកកស្ទះឯកសារជាង 130,000 ច្បាប់ស្ថាប័នទាំងពីរនឹងសហការគ្នាយ៉ាងជិតស្និទ្ធដើម្បីដោះស្រាយបញ្ហារៀបចំឯកសារនៅមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីក្នុងរាជធានីខេត្តក្នុងរយៈពេល1ខែ ក
តកតងនឹងការប្រមូលពន្ធបើយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានពន្ធដារសម្រាប់ឆ្នាំ 2019 រដ្ឋាភិបាលបានប្រមូលពន្ធសរុបបានប្រមាណ $2,819 លាន ដែលបានកើនឡើង 28% បើប្រៀបធៀបនឹងឆ្នាំ 2018 ក្នុងនោះដែរពន្ធប្រថាប់ត្រាគឺកើនឡើងប្រមាណ 43%អគារទីស្តីការក្រសួងដែនដីថ្មីនៅខណ្ឌសែនសុខបើកការដ្ឋានសាងសង់អគារទីស្តីការនៃក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ថ្មីនៅខណ្ឌសែនសុខដែលមានរចនាបថខ្មែរបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី 28 ខែមករានេះការសាងសង់អគារថ្មីនេះដោយសារអគារក្រសួងសពថ្ងៃខ្វះចំណតបង្កការលំបាកដល់ការធ្វើដំណើរគម្រោងអគារនេះនឹងសាងសង់ជាអគារកម្ពស់ 5 ជាន់លើផ្ទៃដីទំហំ 3 ហិកតាមានផ្ទៃក្រឡាសំណង់សរុប 49,389 ម៉ែត្រក្រឡាហើយមានសាលបដិសណ្ឋារកិច្ចអាហារដ្ឋានសម្រាប់មន្ត្រីបុគ្គលិកនិងលំហសួនកណ្ដាលអគារសាលសន្និបាតចំណុះ 1,584 នាក់និងកន្លែងតម្កល់ឯកសារសុរិយោដីនិងរដ្ឋបាលជាដើមឯកឧត្តមជាសភារាឧបនាយករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មានប្រសាសន៍ថាអគារទីស្តីការក្រសួងថ្មីនេះមានរចនាបថខ្មែរដោយចង់លើកស្ទួយនូវស្នាដៃលម្អស្ថាបត្យកម្មបុរាណខ្មែរគួរបញ្ជាក់ថាទីស្តីការក្រសួងដែនដីសពថ្ងៃដែលមានទីតាំងនៅលើផ្លូវព្រះមុនីវង្សរាជរដ្ឋាភិបាលបានប្រគល់ឲ្យមន្ទីរដែនដីរាជធានីភ្នំពេញវិញសាលាក្រុងក្រុងនឹងបង្កើតផ្លូវអាទិភាពសម្រាប់រថយន្តក្រុងក្នុងពេលឆាប់នេះសាលាក្រុងភ្នំពេញក្រុងនឹងរៀបចំឲ្យមានផ្លូវអាទិភាពថ្មីមួយទៀតសម្រាប់រថយន្តក្រុងសាធារណៈនិងក្រុងដាក់ឲ្យប្រើប្រាស់ក្នុងកំឡុងខែកញ្ញាឬតុលាឆ្នាំ 2020 ខាងមុខនេះក្នុងគោលបំណងដើម្បីជួយកាត់បន្ថយការកកស្ទះចរាចរណ៍ក៏ដូចជាធ្វើឲ្យភ្នំពេញក្លាយជាទីក្រុងដែលមានសណ្ដាប់ធ្នាប់និងប្រកបដោយនិរន្តរភាពលោកមេតមាសភក្តីអ្នកនាំពាក្យសាលាក្រុងរាជធានីភ្នំពេញបានឲ្យដឹងថាគម្រោងផ្លូវអាទិភាពថ្មីនេះនឹងត្រូវចាប់ផ្ដើមពីចំណុចប្រសព្វរវាងផ្លូវព្រះមុនីវង្សនិងផ្សារដកូលឆ្ពោះរហូតដល់គោលស្ពានស្ទឹងមានជ័យដោយឡែកចំពោះទឹកប្រាក់នៅក្នុងការអនុវត្តគម្រោងមួយនេះគឺនៅមិនទាន់មានការបញ្ជាក់ច្បាស់លាស់នៅឡើយដោយសារសាលាក្រុងភ្នំពេញក្រុងនឹងរៀបចំហេដ្ឋារចនាសម្ព័ន្ធបន្ថែមទៀតដូចជាការងារបច្ចេកទេសការងារផ្សព្វផ្សាយការលាបថ្នាំគូគំនូសរៀបចំកន្លែងរង់ចាំនិងប្រព័ន្ធភ្លើងចរាចរណ៍ជាដើមគូបញ្ជាក់ថានាពេលបច្ចុប្បន្ននេះផ្លូវរថយន្តក្រុងសាធារណៈមានចំនួន 13 ខ្សែនិងមានចំនួនរថយន្តប្រមាណជាង 200 គ្រឿងចាប់ពីឆ្នាំ 2014 ដែលជាមធ្យមមានអ្នកដំណើរចន្លោះពី 30,000 នាក់ក្នុងមួយថ្ងៃទស្សនិកជនជាទីមេត្រីនៅពេលនេះព័ត៌មានសំណង់និងអចលនទ្រព្យបានមកដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយនាងខ្ញុំហុងសលីសនិតនិងក្រុមការងារសូមអរគុណសូមជម្រាបលា